ឲ្យតែយើងផ្សារភ្ជាប់កន្លែងការងារជាមួយនឹងធម្មជាតិណាយើងប្រកាសជាបានអារម្មណ៍ល្អមែនទែនខេត្តព្រៃវែងស្វាយរៀងប៉ុន្តែមកដល់ត្បូងឃ្មុំខ្ញុំទទួលបានការសម្រាកជាលក្ខណៈផ្ទាល់ខ្លួនខ្ញុំមិនមានអ្នកអានច្រើនក៏ប៉ុន្តែខ្ញុំមានពេលសម្រាកជាមួយនឹងដើមឈើធំធំហើយនឹងសម្លេងសត្វយំនៅក្នុងទីរួមខេត្តត្បូងឃ្មុំកុំភ្លេចណាត្បូងឃ្មុំ10ឆ្នាំក្រោយគឺអស្ចារ្យមែនទែនដោយសារតែគឺជាទឹកដីនៃការចាប់ផ្ដើមបង្កើតថ្មីហើយមានរចនាបថហើយមានគេហៅថាមានការកត់គូជាលក្ខណៈប្រព័ន្ធផ្លូវធំភ្លើងភ្លឺពីកន្លែងស្រឡះប្រជាជននៅមានឱកាសលូតលាស់ជាមួយគ្នាអរគុណមែនទែនសម្រាប់កិច្ចការមួយនេះប្រុសជំរាបសួរអ្នកត្បូងឃ្មុំខ្ញុំទេសអំណានខ្ញុំបើកឡានមកដល់ខេត្តត្បូងឃ្មុំហើយរយៈពេល3ថ្ងៃនេះខ្ញុំនៅទីរួមខេត្តត្បូងឃ្មុំខ្ញុំទទួលបានអ្នកអានមិនច្រើនប្រមាណទេដោយសារតែខេត្តទាំងមូលគឺការទីប្រជុំជនហាក់បីដូចជារុញទៅខាងស្រុកវិញក៏ប៉ុន្តែដោយសារតែសល់ពេលទំនេរខ្ញុំក៏ចាប់អារម្មណ៍ផ្ទៃខាងក្នុងនៃភាពស្អាតប្រណិតរបស់ខេត្តទាំងមូលត្បូងឃ្មុំអ្វីត្បិតតែជាខេត្តចាស់ហើយកើតថ្មីនិយាយអាចថាខេត្តសក់មានថាកើតថ្មីឡើងវិញពីឈ្មោះចាស់ខ្ញុំជិះមើលទៅវាដូចជាកូនឧសៀនតូចនៅក្នុងខេត្តនេះអញ្ចឹងខ្ញុំស្រឡាញ់ដើមឈើសម្លេងសត្វហើយបរិយាកាសទីធ្លាមានប្រកបទៅដោយការគិតគូរបានវិញឆ្ងាយទៅលើឡានគូជុំវិញហើយនៅក្នុងទីធ្លាទាំងមូលនេះខ្ញុំដើរមើលទៅខ្ញុំទទួលបានការរីករាយណាស់បើតាមខ្ញុំជជែកជាមួយអ្នកប្រចាំការជាបងប្រុសនៅទីនេះគឺជាកន្លែងដែលបើកឲ្យប្រជាជនហាត់ប្រាណសម្រាប់គាត់សម្រាករំហែពេលពីការហត់នឿយខ្ញុំផ្ទាល់ខ្ញុំនឹងចំណាយពេល2ថ្ងៃនៅក្នុងកូនឧសៀនទូចនៅក្នុងខេត្តត្បូងឃ្មុំនេះដោយសារតែទី1ខ្ញុំស្រឡាញ់ដើមឈើធំធំសម្លេងសត្វយំហើយនឹងអាគារដែលមានរចនាបថជាខ្មែរអស់លោកបងប្អូនបើសិនជាមកខេត្តត្បូងឃ្មុំបើខ្ញុំគិតទៅទីនេះក៏ជាទីទេសចរមួយសម្រាប់អស់លោកបងប្អូនឆ្លងកាត់ដែរដោយសារតែអុកស៊ីសែនពោពេញទៅដោយភាពខ្ពស់ដើមឈើបៃតងច្រើនថ្នល់រស៊ូស្អាតទង់ជាតិរបស់ខ្មែរយើងដាស់តឿនយើងថាយើងជាពលរដ្ឋខ្មែរមានអាងទឹកធំមួយស្តៀងនឹងបរទេសដែលខ្ញុំទៅលេងសហរដ្ឋអាមេរិកតែតែឃើញពីព្រោះនៅសហរដ្ឋអាមេរិកអាងទឹកចឹងគេដាក់ឈ្មោះខេត្តហើយគេដាក់មីនីស៊ូតាគេដាក់មីនីតង់កាប៉ុន្តែនេះគេអត់ទាន់ដាក់ថាត្បូងឃ្មុំទេប៉ុន្តែយើងដឹងថាត្បូងឃ្មុំហើយបរិយាកាសខាងក្រៅខ្ញុំឃើញស្អាតហើយក៏ប៉ុន្តែខាងក្នុងរឹតតែស្អាតទៀតបើអស់លោកបងប្អូនមកកាន់ខេត្តត្បូងឃ្មុំបើតាខ្ញុំដឹងសាលាខេត្តក៏បើកចំហឲ្យបងប្អូនជាភ្ញៀវទេសចរចូលមកលេងដែរវាគឺជាឧស្សាហជាតិមួយនៅក្នុងឧស្សាហលំដាប់ខេត្តមួយដែលយើងថាយើងទទួលបានភាពរីករាយការតុបតែងភាពបៃតងពិតជាតាក់ទាញខ្ញុំនៅត្បូងឃ្មុំ6ថ្ងៃធ្វើឲ្យទទួលបានអ្នកអានតិចមែនទែនបានប្រហែលជា300នាក់ទេក៏ប៉ុន្តែខ្ញុំទទួលបានការរៀបចំស្អាតនៅទីនេះដោយសារតែខ្ញុំជិះកង់ចូលមកខ្ញុំទទួលបានការស្វាគមន៍ក៏ដូចជាខ្ញុំរៀនច្រើនអំពីភាពស្អាតនិងភាពបៃតងដែលផ្ដល់ឲ្យជីវិតរបស់ខ្ញុំរីករាយជាពិសេសដើមឈើធំនៅទីនេះពិតជាធ្វើឲ្យទេសចរមិនអាចរំលងបានបើសិនជាអ្នកទាំងអស់គ្នាមិនដឹងទៅណាត្បូងឃ្មុំខ្ញុំសូមណែនាំទីនេះគឺជាសាលាខេត្តអ្នកទាំងអស់គ្នាអាចហាត់ប្រាណអាចមកលេងជាពិសេសបើបានសៅរ៍អាទិត្យផងយើងអាចនឹងជុំជួបជាលក្ខណៈគ្រួសារប៉ុន្តែយើងទៅដល់ណាយើងនៅតែថែរក្សាបរិស្ថានសម្រាប់ទុកដាក់ក្នុងធុងឲ្យបានត្រឹមត្រូវទៅដល់ទីណាក៏ទទួលបានការគោរពស្រឡាញ់ដែរទីនេះគឺជាទីរួមខេត្តត្បូងឃ្មុំហើយក៏ទីនេះគឺជាសាលាខេត្តគឺជាកន្លែងបន្ធូរបរិយាកាសការងាររបស់មន្ត្រីរាជការបើសិនជាអស់លោកបងប្អូនមកកាន់ខេត្តត្បូងឃ្មុំខ្ញុំធានាថាកូនខេត្តទូចមួយនេះពិតជាទីចាប់អារម្មណ៍សម្រាប់អ្នករាល់គ្នាខ្ញុំហៅថាកូនឧសៀនទូចនៅក្នុងខេត្តនេះគឺស្អាតឥឡូវខ្ញុំជិះកង់មកជុំដើរមើលខ្ញុំនឹងថតវីដេអូបញ្ចូលខ្លះៗឲ្យបងប្អូនបានឃើញណាជួបខ្ញុំនៅវីដេអូក្រោយបងប្អូនជិះកង់ចឹងមកមានកង់ជិះចឹងទៅខ្ញុំជិះជាមួយខ្ញុំពីឲ្យប្រើបន្ទាត់ច្បាស់ហើយយើងជិះកង់ជួយដល់កិរិយាកាយយើងកង់ហើយយើងជិះដើរយើងមើលពីទីម្ដងទៅខ្ញុំជិះធំណាស់បងប្អូននៅក្នុងខ្ញុំបានសម្រាប់ច្រើនខ្ញុំហត់ខ្លាំងខ្ញុំមានបងប្អូនច្រើនអាននៅខេត្តព្រៃវែងស្វាយរៀងប៉ុន្តែមកដល់ត្បូងឃ្មុំខ្ញុំទទួលបានការសម្រាកជាលក្ខណៈផ្ទាល់ខ្លួនខ្ញុំមិនមានអ្នកអានច្រើនក៏ប៉ុន្តែខ្ញុំមានពេលសម្រាកជាមួយនឹងដើមឈើធំហើយនឹងសម្លេងសត្វយំនៅក្នុងទីរួមខេត្តត្បូងឃ្មុំកុំភ្លេចណាត្បូងឃ្មុំ10ឆ្នាំក្រោយគឺអស្ចារ្យមែនទែនដោយសារតែគឺជាទឹកដីនៃការចាប់ផ្ដើមបង្កើតថ្មីហើយមានរចនាបថហើយមានគេហៅថាមានការគិតគូរជាលក្ខណៈប្រព័ន្ធផ្លូវធំភ្លើងភ្លឺពីកន្លែងស្រឡះប្រជាជននៅមានឱកាសលូតលាស់ជាមួយគ្នាអរគុណមែនទែនសម្រាប់កិច្ចការមួយនេះតែលើកខ្ញុំជិះបញ្ជុំទៀតទៅខាងនោះអញ្ចឹងប៉ុណ្្នឹងសិនហើយខ្ញុំទៅខាងនោះទៀតបាទទាំងអស់គ្នានេះខ្ញុំកំពុងតែជិះកង់មកជុំទេដោយសារតែបងនៅក្នុងប្រចាំការគាត់អនុញ្ញាតហើយជិះកង់ដូចជាមិនមានការហាមប្រាមអីទេណានេះដើមឈើនិយាយពីស្អាតណាស់ត្បូងឃ្មុំ
men bầm mốt đi đời xa nhung khơi tha ơi tại dương xa chọp cả lạnh ca nghe cho mua nông thom mà chiết á dương một con chìa ban là rom là o mình tênนี่คือจิ้มจุ่มใหม่ๆแต่ขนมที่โรงขายนั้นมันงอคนนี้อาจเหมาะเลยนะก่อนตกลานแต่ยังอาจจีกองหรือก็ยังอาจมาจมอยู่แล้วไข่นี่เพลิดดาวกันขนมខ្ញុំឃើញដើមឈើច្រើនអញ្ចឹងខ្ញុំស្រឡាញ់ណាស់ដោយសារតែជីវិតមនុស្សមិនអាចរស់ឆ្ងាយពីដើមឈើទេឥឡូវខ្ញុំជិះមកជុំឲ្យនេះមើលឡាញបើឡាញចប់នេះច្បាស់មែនទែនខ្ញុំធ្វើ review ខេត្តនេះដើម្បីឲ្យអ្នកទាំងអស់គ្នាស្គាល់ត្បូងឃ្មុំឲ្យបានច្បាស់បន្តិចមិនមែនខេត្តថ្មីទេគឺខេត្តចាស់សក់ឡើងវិញគឺថ្មីកើតជាថ្មីយុរបស់ចាស់កើតមកបាទនេះទាំងអស់គ្នាអូយស្អាតណាស់ហើយបើមើលទៅក្រោយមើលទៅក្រោយពណ៌ស្អាតទេឃើញទេខ្ញុំជិះមកខាងនេះខ្ញុំបវល់មកខាងនេះបន្ទាប់មកខ្ញុំកាច់មកខាងនេះវិញដោយសារខេត្តធំណាចឹងខ្ញុំកាច់ចូលផ្លូវនេះវិញឃើញទេបាទត្បូងឃ្មុំយើងបើក៏ទៅដើមឈើនេះមើលព្រះអាទិត្យជ្រេកស្អាតđấyគឺអ្នកនរគ្នាស្អាតមែនទែនដោយសារតែពលឺព្រះអាទិត្យណាហើយបើផ្លូវមួយខ្សែនេះខ្ញុំឲ្យមើលនេះផ្លូវមួយខ្សែក្នុងត្បូងឃ្មុំនេះផ្លូវលយហ្មងនេះផ្លូវថ្មើរជើងលយទាំងអស់គ្នាឃើញទេនឹងផ្លូវលយនេះផ្លូវមួយខ្សែហ្នឹងគឺយើងអាចដើរថ្មើរជើងនៅពេលដែលយើង stress ពីការងារអីយើងអាចដើរថ្មើរជើងទទួលយកខ្យល់ត្រជាក់ពីស្លឹកឈើនិងអុកស៊ីហ្សែនពតជុំវិញណាឥឡូវខ្ញុំទៅទៀតនេះឃើញទេការគ្រប់គ្រងសម្រាប់ the best អត់អីទេអត់ឃើញអ្វីដែលគួរឲ្យទឹកភ្នែកទេក៏ប៉ុន្តែស្អាតមែនទែនអ្វីដែលខ្ញុំស្រឡាញ់ត្បូងឃ្មុំហ្នឹងគឺខ្ញុំបានមើលត្រួសអំពីសាលាខេត្តឥឡូវខ្ញុំបានចូលផ្ទាល់ហើយដោយសារគេអត់គាត់ឲ្យខ្ញុំចូលនេះទាំងអស់គ្នាកន្លែងណាក៏ដើមឈើដែរនេះគឺជាស្តង់ដារមួយក្នុងការបង្កើតទីបរិយាកាសឲ្យមន្ត្រីរាជការយើងទទួលបានអារម្មណ៍ល្អពោលគឺការរត់ពេលខ្លះវាកើតឈឺក្បាលដែរដោយសាររឿងច្រើនអញ្ចឹងឥឡូវយើងជិះមកជុំមើលទាំងអស់គ្នាមានកង់ជិះដូចខ្ញុំអញ្ចឹងទៅគេអត់ថាអីទេគេឲ្យយើងជិះណាគេស្វាគមន៍យើងគេឲ្យយើងជិះដើមឈើធំណាស់ឥឡូវខ្ញុំជិះមើលព្រះអាទិត្យអស់ឃើញទេនេះខ្ញុំជិះទៅមើលព្រះអាទិត្យហើយអស់ចាមែនទែនស្អាតស្រឡាញ់ហើយខ្យល់ត្រជាក់ផ្លូវធំទីធ្លាស្អាតនេះគឺជាខេត្តត្បូងឃ្មុំបាទឥឡូវខ្ញុំទៅដល់ទ្វារខាងមុខវិញហើយជិះជុំប្រហែលជា1គីឡូកន្លះហើយហ្នឹងឥឡូវខ្ញុំទៅដល់ខាងមុខវិញអូស្អាតមែនទែននេះមកតាមព្រះអាទិត្យលេចត្មមនេះអ្នកទាំងអស់គ្នាគឺសាលាខេត្តដូចជាបែរមុខទៅទិសខាងលិចហ្នឹងហើយបាទនោះព្រះអាទិត្យឃើញទេខ្ញុំឲ្យមើលហ្នឹងមានដើមឈើធំណាអូខេទាំងអស់គ្នាមានធុរៈអីឆ្លងកាត់ត្បូងឃ្មុំសូមចូលលេងសាលាខេត្តស្អាតណាស្អាតសាលាខេត្តស្អាតអរគុណលោកពូជវាយខេត្តមែនទែនដែលបានរៀបចំខេត្តស្អាតនេះឃើញទេហើយជីសំឡេងសត្វមិនយកទេកន្លែងណាមានដើមឈើកន្លែងណាមានសំឡេងសត្វមែនឃើញទេនោះព្រះអាទិត្យស្អាត